រាល់បញ្ហាឈឺសន្លាក់សរសៃលើសជាតិអាស៊ីតស្ពឹកដៃស្ពឹកជើងក្តៅកាហាយបាត់ដៃបាត់ជើងពិបាកនៅក្នុងការធ្វើចលនាដែលកន្លងមកពុកម៉ែបងប្អូនធ្លាប់តែរកដំណោះស្រាយច្រើនមិនទទួលបានលទ្ធផលអស់ជំនឿអស់ទំនុកចិត្តនៅក្នុងការដោះស្រាយរហូតទៅដល់បងប្អូនមួយចំនួនអស់សង្ឃឹមកំពុងតែឈឺចាប់នៅក្នុងរាងកាយហើយចាយថវិកានៅក្នុងការព្យាបាលប៉ុន្តែមិនទទួលបាននូវលទ្ធផលសោះបងប្អូនណាមកពីបងប្អូនកន្លងមកធ្វើការដោះស្រាយមិនតាន់ចំគោលដៅបានជាបងប្អូនធ្វើការដោះស្រាយកន្លងមកយើងអត់តាន់ទទួលបានលទ្ធផលអញ្ចឹងបងប្អូនកុំតាន់អស់សង្ឃឹមបងប្អូនទស្សនាវីដេអូនេះបងប្អូននឹងទទួលបានដំណោះស្រាយដែលល្អមួយសម្រាប់សុខភាពរបស់ពុកម៉ែបងប្អូនពាក់ព័ន្ធទៅនឹងបញ្ហាឈឺសន្លាក់បញ្ហាសរសៃចុករយដៃជើងឈឺចង្កេះឈឺជង្គង់ឈឺខ្នងឈឺស្មាពិបាកនៅក្នុងការធ្វើចលនាអាការៈក្តៅកាហាយបាតដៃបាតជើងដែលបង្កឡើងដោយសារតែបញ្ហាលើសជាតិអាស៊ីតបញ្ហាលើសជាតិខ្លាញ់និងបញ្ហាលើសជាតិស្ករដែលធ្វើទុកបុកម្នេញបងប្អូនជាប្រចាំថ្ងៃបើនិយាយពីបាតជើងវិញស្ពឹកផងសគាផងឈឺចាក់ឈីបឈីបដូចមកចូលចាក់អញ្ចឹងគឺពិបាកតែម្ដងរហូតដល់បងប្អូនខ្លះស្អំទឹកកកផងត្រាំទឹកផងសម្រានយប់ឡើងក្តៅរហូតតតែបើកកង្ហាល់ដាក់ជាប្រចាំបានគាត់សម្រានលក់បើមិនអញ្ចឹងទេគឺធ្វើទុកបងប្អូនខ្លាំងមែនទែនអញ្ចឹងកំពុងតែមានបញ្ហាទាំងអស់នេះខ្ញុំបាទសូមណែនាំពុកម៉ែបងប្អូនឲ្យមកប្រើប្រាស់ជាមួយនឹងផលិតផល V-Hope V-Hope នេះបងប្អូនគឺផ្សំមកពីសមាធិផ្សំរហូតដល់11មុខដែលមានប្រសិទ្ធភាពខ្លាំងមែនទែនក្នុងការដោះស្រាយទៅនឹងបញ្ហាទាំងអស់នេះបានយ៉ាងមានប្រសិទ្ធភាពខ្ពស់ហើយបើសិនជាបងប្អូនមានចម្ងល់ថាលោកគ្រូពាក់ព័ន្ធទៅនឹងការនិយាយអ្នកណាក៏អាចនិយាយបានដែរផលិតផលផ្សេងផ្សេងបងប្អូនខ្លះធ្លាប់ប្រើគាត់ថាគេក៏និយាយបែបហ្នឹងដែរថាបកែ1បកែ2ប៉ុន្តែមិនទទួលបានលទ្ធផលសោះបងប្អូនណាខ្ញុំអត់ចង់ឲ្យបងប្អូនជឿខ្ញុំទេប៉ុន្តែបងប្អូនទៅមើលនៅក្នុង page របស់ខ្ញុំសិនទៅមើលអតិថិជនដែលគាត់ប្រើប្រាស់ជាមួយនឹង V-Hope ទទួលបានលទ្ធផលសិនចាំបងប្អូនមានទំនុកចិត្តបងប្អូនសម្រេចចិត្តក្នុងការដោះស្រាយបងប្អូនអាចឆាតចូល page ក៏ដូចជាតាក់ទងមកខ្ញុំបាទតាមរយៈលេខទូរស័ព្ទរបស់ខ្ញុំបាទទាំង3ប្រព័ន្ធនៅលើអេក្រង់នេះបានកុំភ្លេចណាបងប្អូនចាំមានទំនុកចិត្តចាំដោះស្រាយចាំតាក់ទងមកកាន់ខ្ញុំបាទ